ៅដល់ហ៎មិញអញអីចុចយកចុចបានហើយយេអេអេចុចបានហើយអត់ទេចុចបានហើយចុចទីណានេះអើយប៉ែចៃរបស់ខ្ញុំមិនដឹងចុចចាំមើលរបស់គេកំពីនំអត់ចឹងក្រុមទីនោះហ្នឹងអូប៉ុនតែខោក្រុមសតាយកតោប្រមាណឲ្យថ្មគេចៃចៃរបស់គេឲ្យថ្មរបស់គេបើចង់ថតគាត់នេះចាំចង់ភូមិឯងមិនទៅថតទៅបាទថតកូនគេទៅរបស់គេអាសៃវាយទៅឆ្លាញ់សុភាពកាយផងអស់ឆ្លាញ់ផងវាយសុខអាញ់អត់យល់យាយអីស្ដាប់ទៅលឺទៅផលវល់អត់យល់យាយអីស្ដាប់ទៅលឺទៅផលវល់ស្រាប់ហើយខ្ញុំសែនឆ្ងល់ថាពូនឹងនិយាយអីស្រាប់ហើយខ្ញុំសែនឆ្ងល់ថាពូនឹងនិយាយអីអីយ៉ាមើលគេចូលរំមិនដឹងជារំស្ដាយអីអីយ៉ាមើលគេចូលរំមិនដឹងជារំស្ដាយអីរំចន់ជើងគេឯងធ្វើដូចគ្មានរឿងអីរំចន់ជើងគេឯងធ្វើដូចគ្មានរឿងអីមើលចុះគាត់ស្លៀកខោគូធ្លាក់ឲ្យដល់ដីអាមើលចុះគាត់ស្លៀកខោគូធ្លាក់ឲ្យដល់ដីរំរញេរញ៉ៃដៃកាន់ដបស្រាវរំរញេរញ៉ៃដៃកាន់ដបស្រាបែកដបបាក់និយាយថានៅក្នុងភូមិមានអ្នកណាក៏ដូចគាត់និយាយថានៅក្នុងភូមិមានអ្នកណាក៏ដូចគាត់ណាស់ហើយពួកយើងក៏មាត់ឲ្យគាត់ចូលទៅណាស់ហើយពួកយើងក៏មាត់ឲ្យគាត់ចូលទៅនៅរួមចាំបាត់អីក៏រួមត្រូវអ្នកក៏វងឲ្យគាត់នៅរួមចាំបាត់អីក៏រួមត្រូវចាក់សិតតែក្បាច់អន្ទង់ហុយដីឲ្យឡើងទៅលោមចាក់សិតតែក្បាច់អន្ទង់ហុយដីឲ្យឡើងទៅលោមមើលបាត់ភ្លេងមើលគាត់រួមបានទៀតអ្ហ៎ណែញាក់សាច់ខ្ញុំសុំចាញ់ពួកឯងឲ្យពូអើយអត់ភ្លេងក៏រួមកើតណែណែណែចាក់ឲ្យគាត់រួមវិញទៅខ្ញុំសុំចាញ់ពួកឯងឲ្យទៅចាក់ក្បាច់អីក្បាច់ទៀតទៅណែបាទដៃកាន់ដបនឹងប្រយ័ត្នតិចណាពូណាប្រយ័ត្នត្រូវគេអត់យល់យាយអីសត្វទៅលឺទៅវល់វល់អត់យល់យាយអីសត្វទៅលឺទៅវល់វល់ស្រាប់ហើយខ្ញុំសែនឆ្ងល់ថាពូនឹងនិយាយអីស្រាប់ហើយខ្ញុំសែនឆ្ងល់ថាពូនឹងនិយាយអីអីយ៉ាមើលគេចូលរំមិនដឹងជារំស្ដាយអីអីយ៉ាមើលគេចូលរំមិនដឹងជារំស្ដាយអីរំចន់ជើងគេឯងធ្វើដូចគ្មានរឿងអីរំចន់ជើងគេឯងធ្វើដូចគ្មានរឿងពេលឆ្ងាញ់ត្រង់ខោញាក់សាច់ធ្លាក់គូមហានិយាយថានៅក្នុងភូមិគ្មានអ្នកណាក៏ដូចគាត់និយាយថានៅក្នុងភូមិគ្មានអ្នកណាក៏ដូចគាត់ណាស់ហើយពួកយើងក៏មាត់ឲ្យគាត់ចូលទៅណាស់ហើយពួកយើងក៏មាត់ឲ្យគាត់ចូលទៅស្រវឹងឲ្យគាត់នៅរួមចាក់បាត់អីក៏រួមត្រូវស្រវឹងឲ្យគាត់នៅរួមចាក់បាត់អីក៏រួមត្រូវចាក់សិតតែក្បាច់អន្ទង់ហុយដីឲ្យឡើងទៅលោមចាក់សិតតែក្បាច់អន្ទង់ហុយដីឲ្យឡើងទៅលោមវាយ៉ាងតែរមមានខ្វល់មកវងរមតែឯងវិញជាងងាងតែឯងអត់ខ្វល់អ្នកណាទេមិនសុំស៊ីដាច់ហ្មងឯងមកយប់ហ្នឹងឯងដៃកាន់ដបប្រយ័ត្នប្រយ័ត្នផងពូអើយណែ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 បែកបាត់បែកមែនបាយទិញសបាយរួមក្នុងឱកាសបុណ្យចូលឆ្នាំថ្មីទិញ CD VCD 5បន្ទះថែមជូន5បន្ទះចាប់ពីថ្ងៃនេះតទៅហងមាសនិងរស្មីហងមាសជាទីពេញចិត្តរបស់លោកអ្នក